ណាមថោរតនន្តយសៈទូព្រះមង្គលខ្ញុំកណាសូមនមតនមោនកាយវិចាចិត្តនមស្ការក្រថ្វាយមង្គលចំពោះប្រជុំ3នៃបត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងដោយថ្ងៃនេះខ្ញុំកណាសូមសម្ដែងពពន់ទៅនឹងទូនីតិរបស់សិស្សល្អ 5 យ៉ាងដែលវីដេអូមុនគឺយើងបានស្ដាប់នៅទូនីតិល្អរបស់លោកគ្រូអ្នកគ្រូអាចារ្យគ្រូបាសីទាំងឡាយ5យ៉ាងហើយថ្ងៃនេះគឺយើងមកស្ដាប់នៅទូនីតិសិស្សល្អ5យ៉ាងវិញតើសិស្សល្អទាំង 5 យ៉ាងនោះគួរប្រតិបត្តិយ៉ាងណាហើយនឹងមាននៃសេចក្តីយ៉ាងណាសូមប្រកាសណាញោមញាត ពុទ្ធបរិស័ទទាំងអស់ដើម្បីនឹងត្រង់ត្រាប់ស្ដាប់ដែលមានសេចក្តីជាលំដាប់លំដោយតទៅនេះទី1កូនសិស្សល្អតែងគោរពប្រតិបត្តិលោកគ្រូអ្នកគ្រូអាចារ្យដែលជាអ្នកបង្ហាត់បង្រៀនរបស់ខ្លួននឹង នៅពេលដែលយើងចូលមករៀនគឺយើងតែងតែមកមុនគ្រូជានិច្ចណាសិស្សល្អគឺតែងតែមកមុនគ្រូជានិច្ចណាដើរមកមុនគ្រូចូលមកក្នុងថ្នាក់ទីកន្លែងអាសនៈដែលយើងត្រូវអង្គុយសិក្សារៀនសូត្រនឹងមុននៅពេលដែលលោកគ្រូអ្នកគ្រូអាចារ្យគ្រូបាសីដែលត្រូវមកបង្ហាត់បង្រៀននៅមុខវិជ្ជាទាំងឡាយ ក្នុងការផ្ដល់នៅចំណេះដឹងឲ្យយើងនោះក្នុងនោះសិស្សល្អគឺតែងតែក្រោកក្រោកឈរទទួលវេលាដែលលោកគ្រូអ្នកគ្រូអាចារ្យជាដើមនឹងដែលដើរមកដល់ខ្លួនអង្គុយទីកន្លែងណាមួយហើយស្រាប់តែធ្វើដំណើរនឹងឯងមកដល់ភ្លាមពេលនោះយើងតែងតែមានពាក្យមួយគេឲ្យឈ្មោះថាយើងច្រើនតែសូត្រថាសូមជម្រាបសួរលោកគ្រូអ្នកគ្រូ ណាលោកគ្រូអ្នកគ្រូជាដើមនឹងអាចារ្យនឹងគឺជាព្រះសង្ឃក៏មានអាចារ្យគ្រូអាចារ្យនេះគឺបានន័យថាអ្នកបង្ហាត់បង្រៀននេះឯងគឺលោកគ្រូអ្នកគ្រូនេះឯងគឺជម្រាបសួរចឹងទៅពេលនោះគ្រូក៏គាត់បានថាអើអង្គុយចុះបានយើងអរគុណលោកគ្រូនេះគឺជាទំនៀមទម្លាប់ដ៏ល្អប្រសើររបស់សិស្សានុសិស្សគឺជាសិស្សល្អ យើងត្រូវក្រោកឡើងដោយគោរពនិងមានវត្ថុអីក៏ដោយកាន់នឹងដៃក៏បីដាក់តាមទីកន្លែងសមគួរហើយរៀបចំគឺយើងធម្មតាទីសេនាសនៈដ៏សមគួរបើប្រសងគឺយើងប្រគេនជូនលោកបើសក់ធម្មតាដោយលោកគ្រូអ្នកគ្រូយើងមានកៅអីមានអីសមរម្យកន្លែងគួរសមហើយអង្គុយចុះដល់ធ្វើដំណើរត្រឡប់ទៅវិញ នៅពេលដែលយើងគ្រូដល់ម៉ោងរៀនចាញ់លេងគឺយើងតែងតែសូត្រដូចគ្នាខ្ញុំសូមជម្រាបលាលោកគ្រូអ្នកគ្រូត្រឡប់ទៅផ្ទះវិញហើយបើលោកគ្រូអនុញ្ញាតបានយើងនឹងឯងអាចទៅវិញបានណានោះគឺជាសិស្សល្អដែលកបីប្រតិបត្តិ ដល់លោកគ្រូអ្នកគ្រូនៅក្នុងទីនេះចង់មានន័យថាគឺយើងគោរពដោយកាយដោយវាចាដោយចិត្តចំពោះអ្នកដែលបានផ្ដល់នៅចំណេះដឹងឲ្យយើងមិនថាតែគ្រូម្សក់គ្រូប្រសងអីទេឲ្យពាក្យថាគ្រូពាក្យថាគ្រូមួយម៉ាត់គឺជាគ្រូមួយជីវិតអញ្ចឹងយើងជាសិស្សគួរគប្បីឲ្យនំតូនគោរពប្រតិបត្តិដោយកាយដោយវាចាដោយចិត្តដោយចិត្តគោរពបំផុត នៅពេលដែលគ្រូមកយើងកំពុងតែកាន់បិកាន់សភៅយើងត្រូវដាក់បិកដាក់សភៅនឹងឯងហើយបានសំរុំហើយយើងលើកដៃសំពះជម្រាបសួរលោកគ្រូណាបើខាងប្រសងគឺលោកលើកដៃសំពះធម្មតាតែសម្រាប់ប្រសងដូចគ្នាហើយតែងតែមានធម៌សោតចូលរៀនពេលដែលចាញ់រៀនជាធម្មតាដូចជាខាងសាសនានុសិស្សដែរអញ្ចឹងគឺសិស្សល្អមិនមែនតែសម្រាប់ប្រសងទេប្រសងក៏ជាសិស្សល្អដែរ ក្នុងការគោរពប្រតិបត្តិគ្រូអាចារ្យរបស់យើងដែលជាគាត់ជាអ្នកដែលផ្ដល់នូវចំណេះជំនាញដឹងគ្រប់បែបយ៉ាងទាំងអស់ឲ្យយើងគ្រប់គ្នាហ្នឹងណា
ឲ្យយើងគ្រប់គ្នានឹងបានចេះបានដឹងមកដល់ subscribe ឫស្សីដោយសារតែយើងរៀនដោយល្អគោរពប្រតិបត្តិលោកគ្រូអ្នកគ្រូបាសៀយើងនេះឯងហ្នឹងគឺទី1សម្រាប់សិស្សានុសិស្សដែលជាសិស្សល្អទូនីតិសិស្សល្អហ្នឹងគឺគាត់តែងគោរពប្រតិបត្តិនៅលោកគ្រូហ្នឹងឲ្យបានសមរម្យហ្នឹងគឺចំណុចទី1ដល់ពេលចំណុចទី2ណាយើងត្រូវគោរពបំរើណាបើប្រសងយើងត្រូវបំរើណាលោកគ្រូជាប្រសងនឹងដោយចិត្តស្មោះសរសម្ប័យតែយើងនឹងក៏ដូចគ្នាបើយើងក៏មិនបានទៅបំរើលោកគ្រូអ្នកគ្រូអីដែរទេគ្រាន់តែថាការគោរពផងយើងដោយចិត្តស្មោះណាចិត្តស្មោះត្រង់ចំពោះលោកគ្រូនឹងពេលយើងជួបពេលណាក៏យើងត្រូវចេះឲ្យនំតូនព្រឹកក៏ដោយថ្ងៃក៏ដោយល្ងាចក៏ដោយទីណាក៏ដោយយើងត្រូវចេះឲ្យនំតូនបើសិនណាបើយើងមិនបានគ្រប់ទេពេលខ្លះក៏យើងឃើញគ្រូក៏យើងចុះលើម៉ូតូចុះអីរៀបចំធ្វើដំណើរសំរុំគួរក៏បីគេថាឲ្យនំតូនណាណាមិនត្រូវធ្វើបង្អើកន្តើយកិច្ចវេះដោះដៃឡើយនឹងគឺយើងត្រូវចេះបំរើឬក៏គោរពលោកគ្រូនឹងឯងដោយចិត្តស្មោះស្ម័គ្រណែបើនឹងគឺចំពោះលោកគ្រូអ្នកគ្រូតែបើគ្រូខាងផ្នែកប្រសងសិលល្អនឹងគឺតែងតែរៀបចំមានភេសជ្ជៈមានចង្ហាន់អីទៀតសោតគឺប្រគេនចំពោះប្រសងនឹងហើយត្រូវជួយបំពេញតិចធុរៈគឺកិច្ចការងារនឹងឲ្យបានសមរម្យដូចថានៅក្នុងសាលានៅក្នុងសាលាការបោសសម្អាតការជូតការរៀបចំតុបតែងមិនមែនធ្វើតែគ្រូទេគឺសិស្សនេះឯងគឺតែងតែជួយក្នុងការរៀបចំបោសសម្អាតអីជាដើមហ្នឹងគឺជាតួនាទីរបស់យើងជាតួនាទីរបស់សិស្សជាសិស្សល្អគឺយើងតែងតែចូលរួមយ៉ាងសកម្មហើយនៅមានពាក្យការកំណាបឃ្លាខ្លីឲ្យយើងស្ដាប់ថាផ្គប់គូមិនសូវមានគ្រោះខ្លួនបើផ្គប់មិនឲ្យមួនគុំសង្ស័យខុសពី3ដងលោកអភ័យបើមានចំណ័យຕົកឲ្យស៊ីទៀតណែបើយើងគប់ណែមានភាពស្និទ្ធស្នាលដោយគោរពចំពោះលោកគ្រូមិនសូវមានគ្រោះមានអីទេគ្រូនៅក្នុងទីនេះជួការយើងអត់មកមួយថ្ងៃពីរថ្ងៃគ្រូមានចិត្តសន្តោសដឹងតែយើងនឹងឯងរវល់ដឹងតែយើងនឹងលំបាកជួបអីជួការគាត់ក៏ចេះអនុគ្រោះហើយដែរណែមិនឲ្យសង្ស័យទេខុសម្ដងពីរដងលោកតែងអភ័យឲ្យយើងជាធម្មតាតែដោយសារឯងដោយសារយើងជាមនុស្សដែលគំរូយើងមិនចង់ពួកគាត់ដឹងអំពីនិស័យរបស់យើងជាសះហើយនឹងណែអញ្ចឹងបើគាត់ដឹងយ៉ាងដូច្នេះទៅហើយតើតាតើគាត់នឹងមិនទុកអីឲ្យយើងញ៉ាំមិនកើតណាគាត់មិនថាគាត់មិនទុកអីឲ្យណែបើមានចំណីទុកឲ្យស៊ីទៀតឲ្យឆីឲ្យស៊ីឲ្យហូបឲ្យញ៉ាំអញ្ចឹងទៅភាសាយើងពីរស់នឹងបើខាងប្រសងអីចឹងអញ្ចឹងមួយខ្លួនយើងមានលៀបអាចបានទៅសុទ្ធមុនទេស្នាបាំងសុគលអីជាដើមអញ្ចឹងមានចង្ហាន់មានអីទុកនៅត្រង់ចំណុចនេះចំណុចទី2នេះគឺការបំរើដោយស្មោះស្ម័គ្រចំពោះលោកគ្រូបាសៀយនេះគឺខ្ញុំកណាត់មកភាពក៏បានឆ្លងកាត់នៅការបំរើដល់លោកឪជាបគូចាអធិការនៃកាលណាយើងស្រឡាញ់ស្មោះបំរើលោកណាខុសតិចតួចគឺលោកតែងអភ័យឲ្យយើងតែងតែណែនាំយើងបញ្ញាបញ្ញុលណែនាំយើងនឹងឯងឲ្យល្អហើយមានចំណ័យចង្ហាន់បងអែមចំអាបជាដើមនឹងគឺរបស់ណាឆ្ងាញ់ឆ្ងាញ់គឺលោកមិនសូវភ្លេចយើងទេតែគឺលើកដែងຕົកឲ្យនេះដោយសារអីដោយសារតែយើងនឹងឯងគាល់បំរើដោយចិត្តស្មោះណាគោរពលោកដោយចិត្តស្មោះព្រឹកល្ងាចណាសាសនាសាលាសាសនាដូចគ្នាអញ្ចឹងណាយើងឃើញលោកគ្រូអ្នកគ្រូក៏យើងគួរគប្បីមិនប្រងើយកន្តើយឬក៏សោះអង្គើយឬក៏ឆ្មើងឆ្មៃដាក់លោកគ្រូអ្នកគ្រូទេគឺមានការជួយកិច្ចការងារឬក៏គ្រប់នឹងដោយកាយដោយវិចារចិត្តដោយសមប្រកបហ្នឹងគឺចំណុចទី2
ដល់ចំណុចទី3សិលល្អគឺជឿស្ដាប់អវាទការទូមានព្រៀនប្រដៅនិងការបង្ហាត់បង្រៀនណាដោយល្អចំពោះមេរៀនគ្រប់បែបយ៉ាងទាំងអស់ណាកាលណាលោកគ្រូអ្នកគ្រូគ្រូអាចារ្យរបស់យើងនឹងឯងគាត់ទូមានព្រៀនប្រដៅគឺចង់ឲ្យយើងល្អណាចឹងដោយល្អគឺគាត់តែងតែផ្ដល់នៅការទូមានឲ្យយើងនឹងចេះដឹងពាក្យអែមពាក្យពីរោះស្ដាប់ទៅស្រឡាញ់ពេញចិត្តចំពោះនៅទង្វើដល់ល្អរបស់លោកគ្រូអ្នកគ្រូនឹងណាឃើញទេចឹងគឺសិស្សល្អគឺជឿស្ដាប់ការទូមានព្រៀនប្រដៅរបស់គ្រូយើងគួរគោះណាចំណាំក្នុងចិត្តហើយត្រូវត្រេះរិះមើលផងបើយើងថាត្រូវល្អបញ្ញាប្រតិបត្តិតាមណាបើគ្រូយើងជាសិស្សល្អយើងមើលគ្រប់ជ្រុងជ្រោយយើងកន្លែងណាអញ្ចឹងបានជាមានពាក្យពំនោលសុភាសិតកតិសុភាសិតក៏បានបញ្ជាក់ប្រាប់ថាពុតគ្រូកុំត្រាំច្បាប់គ្រូឲ្យយកអញ្ចឹងយើងយកតាចំណុចណាល្អល្អដែលជំនះនៅបញ្ហាហើយធ្វើឲ្យយើងនឹងចេះយើងចាំរៀនពូកែស្ដាប់ទៅដើម្បីយកមកត្រិះរិះពិចារណាឲ្យកើតនៅបញ្ញាហ្នឹងគឺយើងយកទៅចំណុចណាដែលមិនល្អអំពីសំណាក់គ្រូអាចារ្យរបស់យើងយើងក៏យកទៅអញ្ចឹងហើយបានជាមានតាពុតគ្រូគំត្រាប់ច្បាប់គ្រូឲ្យយកហើយនឹងមានតទៅទៀតថាពុតគឺចរិយាមិនប្រសើរគួរធ្វើដំណើរដូចម្តេចក្តីគុំយកតម្រាប់អពរិស័យត្រាប់ថ្្វីព្រោះផ្ទុយក្បួនតម្រាណាអាចំណុចដែលអាក្រក់របស់លោកគ្រូអ្នកគ្រូបាជាយរបស់យើងនេះគ្រូអាចារ្យរបស់យើងនេះវាមិនអត់ទេយើងជាពុទ្ធជននោះគ្មានណាមួយដែលត្រូវទេអញ្ចឹងចំណុចដែលល្អយើងយកចំណុចដែលមិនយកល្អវាផ្ទុយពីក្បួនតម្រាមាននៅក្នុងគម្ពីរដែលជាទំនៀមល្អឯងនោះយើងកុំយកច្បាប់ក្បួនដែលល្អដល់ត្រឹមត្រូវគួរលោកប្រដៅគួរចេះថ្លាឲ្យរើសទុកដាក់ក្នុងចិន្តាយកតែផ្លូវណាដែលល្អប្រណិតឬក៏ដែលប្រណិតនឹងទៅឃើញនេះចំណុចណាដែលល្អល្អយើងយកមកអាចចំណុចណាដែលមិនល្អយើងមិនបាច់យកទេនាំតែអាប់រិស័យនាំតែចង្អៀតនៅក្នុងខួរក្បាលរបស់យើងទេក្នុងនាមយើងជាសិស្សនោះយើងគឺមានជំរឿមិនមែនឲ្យតែគ្រូនិយាយមកស្ដាប់ទាំងអស់ហើយយកទាំងអស់ទេចំណុចដែលវាផ្ទុយអំពីក្បួនតម្រាពីគោលការណ៍របស់ការចេះដឹងឲ្យមានប្រយោជន៍យើងមិនបាច់យកទេយើងយកតែរបស់ណាដែលល្អប្រសើរត្រឹមត្រូវដែលលោកប្រដៅជាថ្លាដូចការបង្ហាត់បង្ហាញពីចំណុចល្អផ្សេងៗយើងយកមកដាក់នៅក្នុងចិត្តផងយើងមកដើម្បីឲ្យយើងនេះឯងបាននៅជាគន្លឹះជាចំណេះដឹងមូលដ្ឋានសម្រាប់បប្រតិបត្តិនៅក្នុងជីវិតរបស់យើងនឹងគឺចំណុចទី3នេះគឺមានប៉ុណ្ណឹងហើយមកដល់ទី4ណែពេលខ្លះយើងត្រូវជួយធ្វើការងារលោកគ្រូផងពេលខ្លះគ្រូប្រើជើងជួយទៅណាណែពេលខ្លះគ្រូគាត់ស្វាងផ្នែកជោគជិះអីចឹងការងារខ្លះគាត់ឲ្យយើងជួយបានគឺគាត់ពឹងឲ្យគាត់ដឹងថាសិស្សផនគាត់នឹងមួយណាដែលអាចពឹងបានចឹងយើងត្រូវចេះជួយហើយសិស្សត្រូវយកចិត្តទុកដាក់មើលគ្រូធ្វើវត្តប្រតិបត្តិណាគឺគោរពលោកគ្រូនឹងឯងឲ្យប្រតិបត្តិនឹងឲ្យបានល្អណានៅក្នុងផ្ទះក្តីនៅកន្លែងណាក្តីដែលអាត្មាបោះអស្រ័យពីខាងលើចឹងថានៅកន្លែងណាក្តីយើងឃើញគ្រូយើងត្រូវតែគោរពណែបើមិនបានអីក៏បានថាងក់ក្បាលតែបន្តិចឲ្យសញ្ញាថាយើងនឹងគោរពហើយណែត្រូវឧស្សាហ៍បោះសម្អាតទីកន្លែងរៀននៅក្នុងថ្នាក់រៀននៅក្នុងផ្ទះនៅក្នុងកុដិនៅក្នុងសាលាទីកន្លែងដែលនៅក្នុងគុកបើប្រសងយើងអាចតគូច្បាច់ប្រគេនអញ្ចឹងទៅដែលជាសិស្សយើងសិស្សល្អនឹងក៏យើងគូគប្បីសិក្សាថាការប្រតិបត្តិគ្រូធ្វើការងារទោះបីជាការងារនៅតូចតាចបន្តិចក៏ដោយក៏មិនត្រូវឲ្យលោកគ្រូនឹងធ្វើខ្លួនឯងដែរពេលខ្លះការងារខ្លះ
្រូគាត់មិនឲ្យយើងធ្វើទេការងាររបស់គ្រូណែការងាររបស់គ្រូទេតែពេលខ្លះគាត់យើងគាត់មើលឃើញពីសមត្ថភាពនៃការបង្ហាត់បង្ហាញមកគាត់ទៅគាត់អាចពឹងបានគាត់ប្រើណែការជួយជែងគ្រប់គ្រងការសំដែងនៅសេចក្តីគោរពនេះនេះគឺជាសិស្សល្អដែលគោរពអនុវត្តតាមចំពោះគុណបុណ្យរបស់លោកគ្រូអ្នកគ្រូហ្នឹងដោយសារអីដោយសារការបំរើប្រសើរដោយទុតចិត្តនឹងឯងទុនភ្លុនណាចិត្តទុនភ្លុនយើងរៀនធ្វើជាសិស្សយើងត្រូវតែជាអ្នកដែលធ្វើចិត្តឲ្យទុនណាទទួលយកនៅចំណេះដឹងដែលលោកគ្រូអ្នកគ្រូដែលគាត់បានខិតខំសម្រិតសម្រាំងឲ្យយើងមកនឹងគឺយើងត្រូវរៀននៅមានអិរិយាបថនឹងសិស្សល្អតែងតែមានអកប្បកិរិយានឹងឯងទុនភ្លុនហើយជាមនុស្សដែលឆ្លាតស្វែងរកគុណធម៌មកដាក់ក្នុងខ្លួនណែសិស្សឆ្លាតណាសិស្សល្អគឺអញ្ចឹងតែងតែស្វែងរកនៅគុណធម៌គឺចំណេះដឹងបំនិនជីវិតគ្រប់បែបទាំងអស់ដាក់ខ្លួនសាងនៅគុណប្រយោជន៍ណែដល់សង្គមមនុស្សសង្គមសត្វបដញ្ញាតាំងចិត្តណាតាំងចិត្តនឹងគឺពោគឺមិនធ្វើឲ្យមនុស្សសត្វទាំងឡាយនឹងឯងក្តៅក្រហាយដោយសារខ្លួនម្នាក់ឯងឡើយណាឃើញណាសិស្សល្អគឺអញ្ចឹងទោះបីរៀននៅក្នុងថ្នាក់ក៏យ៉ាងណាគឺតាំងចិត្តថាមិនឲ្យសិស្សនៅក្នុងថ្នាក់ជាមួយគ្នានឹងឯងតោមនោមិនសប្បាយចិត្តដោយសារខ្លួនទេហើយគ្រប់ស្រឡាញ់គ្នាណាគ្រប់ស្រឡាញ់គ្នាគ្រប់ត្រនៅសិស្សដែលឆ្លាតដែលពូកែចេះលើកទឹកចិត្តឲ្យគ្នាដែលមានសមត្ថភាពអាចផ្ដល់ប្រយោជន៍ដល់មិត្តភ័ក្តិនៅក្នុងឋានៈរៀនឬក៏ខាងក្រៅរមែងនៅជាសុខសេមខ្សាន្តអញ្ចឹងតើឃើញទេសិស្សដែលល្អគឺតែងតែមាននៅទំនោរបែបហ្នឹងហើយតែងតែលើកសរសើរនៅគុណធម៌របស់លោកគ្រូអ្នកគ្រូដែលបានខិតខំអប់រំបន្ទុំចរិយារបស់ខ្លួននឹងឲ្យប្រព្រឹត្តខ្លាយមកជាមនុស្សល្អហ្នឹងណាតាមតែគុណធម៌ប៉ុណ្ណោះដែលធ្វើឲ្យមនុស្សយើងហ្នឹងមានជីវភាពប្រសើរជាងពួកសត្វទេតឆានវាមានតែការអប់រំហ្នឹងទេដែលធ្វើឲ្យយើងនេះឯងល្អប្រសើរទាំងអស់មនុស្សដែលរស់នៅក្នុងសង្គមមួយដែលអត់បានការអប់រំតែងតែមានការបកបច្ចៈគ្នាដូចជាសត្វតិរិឆានប្រជែងគ្នាអត់មានថ្ងៃណាមួយដែលអត់ប្រជែងគ្នាទេតែបើមានការអប់រំមានការស្រឡាញ់ចេះគិតត្រិះរិះពិចារណាចឹងហើយណែបានជាសិស្សនឹងឯងគាត់អាចយល់ដឹងបានណែមនុស្សម្នាក់ម្នាក់មានតែការអប់រំទេទើបល្អប្រសើរហើយទី5សិស្សល្អនឹងតែងតែសិក្សាថាអាត្មាអញត្រូវរៀនសិលវិជ្ជាអំពីលោកគ្រូអ្នកគ្រូនឹងដោយសេចក្តីគោរពមិនចំពោះថាវិជ្ជានោះជាវិជ្ជាអ្វីឡើយឲ្យតែវិជ្ជានោះឯងមានប្រយោជន៍មានសមត្ថភាពមុខវិជ្ជាមានកម្រិតតែល្អណាស់រៀនមុខវិជ្ជាល្អល្អណាទោះបីជាមានន័យថាជាងសំណងក្តីស្អីក៏បីយ៉ាងទាំងអស់នៅក្នុងបំណិននៃការសិក្សាបង្ខាត់បង្រៀនរបស់លោកគ្រូនឹងលោកគ្រូអ្នកគ្រូតែនៅក្នុងការសិក្សា12ឆ្នាំគឺមានតែរៀនអានសរសេរមានបំណិនអីជាដើមនឹងតទៅយើងរៀនចប់ជំនាញនៅវិទ្យាជីវៈទៀតអានឹងគឺទៅល្អបំផុតមែនតើហើយសម្រាប់ជីវិតយើងទៅការចិញ្ចឹមជីវិតនឹងហើយហើយនៅចំណុចទី5នេះគឺរៀនដោយសេចក្តីគោរពនៅវិជ្ជាដែលលោកគ្រូអ្នកគ្រូនឹងគាត់បានឲ្យយើងរៀននៅក្នុងសាលាក្តីមានរៀនជីវិតខាងក្រៅក្តីទៅលើអ្នកបម្រើសំខាន់ៗនៅក្នុងផ្លូវត្រូវគឺជាគុណដែលប្រើក្នុងផ្លូវខុសគឺជាទោសការប្រកបនៅមុខវិជ្ជាដែលអ្វីមួយដើម្បីចិញ្ចឹមជីវិតយើងនេះកើតឡើងដោយសារប្រយោជន៍ដែលយើងបានសិក្សារៀនសូត្រនេះឯងណាហើយជាប្រយោជន៍ដល់សង្គមជាតិនេះត្រូវមើលឆន្ទៈខ្លួនឯងឲ្យបានច្បាស់លាស់ព្រោះថាឆន្ទៈគឺសេចក្តីពេញចិត្តក្នុងការងារជាកម្លាំងអាចញ៉ាំងសេចក្តីព្យាយាមនឹងឲ្យប្រព្រឹត្តជាប់មិនដាច់ជាហេតុឲ្យសម្រេចនៅប្រយោជន៍បើមិនដូច្នោះទេវានឹងជួបប្រទះ
នៅការអត្តយោជអស់ទាំងក្នុងរឿងផ្សេងផ្សេងទៀតផងឃើញទេកាលណាវាយើងរៀនដល់យកចិត្តទុកដាក់សិលឲ្យគាត់បីសិក្សារៀនសូត្រតែវាយើងមិនយកចិត្តទុកដាក់តែងតែនាំឲ្យយើងនឹងឯងដើរទៅលើផ្លូវខុសផ្លូវមានទោសប្រកបមុខជីវិតប្រកបមុខរបរចិញ្ចឹមជីវិតនឹងមិនល្អប្រសើរទេនឹងហើយមួយទៀតដែលលោកអ្នកប្រាជ្ញលោកបានចងក្រងថាលោកគ្រូនឹងសិស្សតោងមានធម៌5យ៉ាងនេះល្អសង្គ្រោះគ្នាពន្យល់ហេតុផលការសិក្សាឲ្យសិស្សចេះថ្លាយល់ចូលចិត្តនេះវិជាផ្លូវលោកនិងផ្លូវធម៌ជួយលួយអង្គរគម្រិតបាត់ឲ្យគ្នាបានចេះស្គាល់ក្រមក្រិតព្រោះត្បិតលោកគ្រូសង្គ្រោះសិស្សឯសិស្សវិញសោតត្រូវយល់ការគំអាងបញ្ញាថាបំភ្លឺស្គាល់នីតិយើងជាសិស្សគំឆ្កឹះដេញដោលតែគ្រូឯងត្រូវចេះគោរពប្រតិបត្តិគ្រូអង្គសម្បញ្ញូទ្រង់សំដែងថាត្រូវតបគុណចេះកោតក្រែងលោកបង្រៀនឯងផុតអវិជ្ជានឹងមានតែគ្រូនឹងឯងដែលបង្រៀនយើងនឹងឲ្យផុតនៅគេហៅថាអវិជ្ជាគឺសេចក្តីល្ងិតល្ងងនឹងបានមកដល់ប៉ុណ្ណឹងដែលយើងអាចចេះមានបានអញ្ចឹងសរុបមកវិញទូនីតិរបស់សាសល្អ5យ៉ាងគឺទី1ពេលដែលលោកគ្រូអ្នកគ្រូចូលមកក្នុងថ្នាក់យើងជាសិស្សនឹងត្រូវងើបទទួលដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងបំផុតទី2គឺយើងត្រូវមានការគោរពលោកគ្រូអ្នកគ្រូណែបន្ទាប់ពីយើងងើបទទួលអញ្ចឹងគឺយើងត្រូវមានចិត្តស្មោះត្រង់ចំពោះគ្រូយើងមិនមានការគ្រូវាយដំតិចតួចយើងវាព្យាបាទជាមួយនឹងគ្រូទេយើងទៅគោរពគ្រូនឹងមិនបង្ងើយកន្តើយឡើយយើងទៅគោរពលោកគ្រូលោកគ្រូហើយទី3គឺជឿស្ដាប់ការទូន្មានពីបដៅរបស់លោកគ្រូដែលគាត់ខំខិតប្រឹងប្រែងខ្នះខ្នែងពន្យល់ណែនាំយើងឲ្យចេះដឹងហើយទី4គឺត្រូវយកចិត្តទុកដាក់ការសិក្សារៀនសូត្រឬក៏នឹងមួយចំណែកនឹងមួយទៀតគឺសម្អាតទីកន្លែងដែលកន្លែងយើងសិក្សាការងារក្នុងសាលានឹងឲ្យបានល្អប្រសើរហើយទី5នោះគឺសិស្សណែគាត់បីសិក្សាថាអាត្មាអញត្រូវរៀននៅវិជ្ជាអំពីលោកគ្រូអ្នកគ្រូនឹងគឺដោយសេចក្តីគោរពណាគឺត្រូវរៀនដោយសេចក្តីគោរពទទួលបាននៅចំណេះដឹងពិតប្រាកដជាងខ្ញុំគណៈអាត្មាសំដែងមកប៉ុណ្ណេះខ្វះខាតលើសលប់កន្លែងណាមួយមិនសមរម្យមិនគប្បីស្ដាប់ទៅមិនពីរោះមិនមានន័យក៏សូមមេត្តាខន្តីកាត់ចោលរបស់កន្លែងណាដែលល្អសូមបកណាញោមញាតទទួលយកដោយសេចក្តីដោយសេចក្តីគោរពនិងដោយសេចក្តីពិចារណាទាំងអស់គ្នាសូមបានបនជាឧបនិស្ស័យទាំងអស់គ្នាសូមអនុមោទនា